ហើយកាលមិនទាន់បានប្រើហ្នឹងវាពពុះហើយរៀងព្រឿងព្រឿងនាងក្តៅចកេះខ្ញុំឈឺចកេះចកេះខ្ញុំឈឺក្បាលជង្គង់ខ្ញុំឈឺសន្លាក់ដៃសន្លាក់ជើងម្រាមដៃខ្ញុំឈឺទាំងអស់ហើយដល់ពេលខ្ញុំបានប្រើប្រាស់ថ្នាំហ្នឹងទៅខ្ញុំអត់មានឈឺអីទេឥឡូវខ្ញុំបាត់ហើយខ្ញុំតេប្រាប់កូនទាំងអស់គ្នាហើយខ្ញុំថាម៉ែលេបថ្នាំអ៊ីណូហ្នឹងបាត់ហើយធូរហើយកូនហើយជាពីបញ្ហាដូចថាខ្ញុំពីមិនទាន់លេបហ្នឹងខ្ញុំវាឈឺដៃឈឺជើងសន្លាក់ដៃសន្លាក់ជើងចកេះអីហ្នឹងខ្ញុំឈឺទាំងអស់ហើយដល់ពេលខ្ញុំបានលេបថ្នាំហ្នឹងទៅវាវាបាត់វាវាលែងឈឺលែងអីចឹងណាលោកគ្រូ អេអានោមហ្នឹងវាធុវាអត់មានក្តៅទេវារៀងត្រជាក់ហើយឯងយប់មិញហ្នឹងខ្ញុំនោមអត់មានក្តៅទេអត់មានពពុះទេខ្ញុំពិនិត្យខ្លួនខ្ញុំមើលទៅខ្ញុំថាថ្នាំហ្នឹងវាជាពិតពិតមែនហើយថ្នាំខ្ញុំលេបហ្នឹងផ្ដាំផ្ញើទៅពុកម៉ែបងប្អូនទាំងអស់ហ្នឹងឲ្យគាត់លេបថ្នាំឲ្យដូចខ្ញុំទៅហើយអ៊ីណូហ្នឹងជាពិតពិតដោះស្រាយបញ្ហាកម្ងនោមហើយនោមពពុះនោមអីឈឺសន្លាក់ដៃសន្លាក់ជើងហ្នឹងជាពិតពិតហើយ។